สดงพอนติดชนหางออโต้คลายเสนอในบันทึกเชียร์รถยนต์โตโยต้าไรช์นำปีปอนมาไปใบบัตรรถยนต์ก่อนเชิญมาได้กำลังเชิญการปีบัตรรถยนต์หางออโต้คลายเสนอมาจังอะไรนั่นคือกรมการเงินบุคลากรบัตรรถบัตรหางออโต้คลายเสนอก่อนบันดาโจหุ่นหอยมารอที่เราให้บัตรบอมเสียจำตามเมื่อวิดีโอนี้ชิมวันนึงย้อมไปตามเราได้ชอบบัตรชิมวันนึงการแต่แก่ก็โดยจิตการแต่ชิมวันนึงไอ้ทัดจอล้างบัตรจังตามดันเมื่อวิดีโอนี้ชิมวันนึงย้อมไปตามเราได้ชอบห้องน้ำบัตรบัตรจังเชียร์ตะบงคือส้มปะฮายบัตรชิมวันนึงการไอ้ทางมกมลเก๋บัตรโดยสารตาไอ้ทางมกคือวิ่งสำคัญอย่างเก๋คือเชียร์พิเศษคือทางตะกองนั่งตามเราบัตรจังสมัยก็มีเชื่อกับทางโอโต้ก็เลยสามารถคอยไปได้ยังดันจูนในติดจนบ้านมารอยไปรอให้บัตรคือยังตายจากแต่จมูกนั้นแก่ให้นั่งกับราเชิงนั่นเลยจนตัวแต่มาดองบัตรยังเพื่อจะมาฆ่าก็มีเชื่อให้นั่งแก่คือมันอ้อยก็คือจมูกนั้นแก่เชิงจะดัดขาดบัตรได้ซาตาบัตรซึ่งจะมีเวียนก็คือบัตรเวียนหนึ่งมีปัญหาในครั้งการเผาแผลเราบอกให้ติดจนในออฟฟิศของนายบัตรจังก็เลยยิ้มแต่ตัวอ้อยติดจนบ้านมือในออฟฟิศก็โดยเฉพาะบอมโอ้ได้กำปองแต่มือในน้องวิดีโอในของนายบัตรឥឡូវខ្ញុំថតមុខមុំខាងក្នុងឲ្យមើលមុនទេបាទទីមុំខាងក្នុងខ្ញុំសុំបើកផ្លាស់បាទដើម្បីឲ្យមើលយើងច្បាស់ជាងនឹងទៀតបាទបាទដោយសារតែទូរស័ព្ទវាក្តៅបើកក៏ហាត់ចេញទេបាទបងប្អូនអរគ្នាចឹងអធិស្ឋានបាទចឹងឥឡូវហ្នឹងយើងមើលប៉ុណ្ណឹងក៏វាឃើញច្បាស់ដែរបាទចឹងឥឡូវហ្នឹងខ្ញុំតេស្តយកដៃសកត់ហ្គែឲ្យអស់បាទវាស្មើនឹងយើងជន់ហ្គែកាប់ជើងតែម្ដងបាទចឹងដោយបងប្អូនអតិថិជនទាំងអស់គ្នាបានឃើញហ្នឹងបាទខ្ញុំសកត់ហ្គែឡើងអស់ហើយបាទចឹងសម្រាប់កាមេរ៉ាជើងហើយនឹងហ្គែគឺវាអត់ប៉ះគ្នាទេបាទឥឡូវខ្ញុំថតពីមុំខាងលើឲ្យមើលម្ដងទៀតដើម្បីច្បាស់បាទចឹងខ្ញុំយកដៃទៅសកត់ហ្គែហ្នឹងឲ្យអស់តែម្ដងវាស្មើនឹងយើងយកជន់ទៅជាប់យើងយកជើងបាត់ទៅជន់ហ្គែឲ្យកាប់ជើងបាទបាទអស់ហើយបាទនេះបាទខ្ញុំសកត់ហ្គែហ្នឹងឲ្យអស់តែម្ដងបាទអញ្ចឹងសម្រាប់ហ្គែបាទហើយនឹងកាមេរ៉ាជើងបាទគឺអត់កល់គ្នាទេបាទបងប្អូនគ្នាបាទបើសិនជាបាទហ្គែហើយនឹងកាមេរ៉ាជើងវាកល់គ្នាបាទវានឹងបាត់បង់បាទ horsepower performance របស់ឡានចេញពីរោងចក្របាទនៅពេលដែលបងប្អូនបើកបងផ្លូវចិត្តផ្លូវឆ្ងាយត្រូវការជាមួយនឹងជន់លបឿនបាទអញ្ចឹងបងប្អូនមិនអាចបង្កើនលបឿនឲ្យអស់ពីសមត្ថភាពឡានចេញពីរោងចក្រទេបាទអញ្ចឹងនេះគឺជាសមត្ថភាពមួយបាទនៅក្នុងការដែលបងប្អូនគេទិញកាមេរ៉ាជើងមកប្រើប្រាស់បាទសម្រាប់ខាងអូតូកលេសិនគឺយើងធ្វើឲ្យច្បាស់ទៅបាទដោយសារតែវាពាក់ព័ន្ធជាមួយនឹងសុវត្ថិភាពនៅក្នុងការបើកបររបស់អតិថិជនទាំងអស់គ្នាផងដែរបាទអញ្ចឹងនេះគឺជាភាពកក់ក្ដៅដែលយើងផ្ដល់ទៅកាន់អតិថិជនទាំងអស់គ្នាផងដែរបាទអូខេហើយសម្រាប់ការប្រើប្រាស់ក៏អញ្ចឹងដែរបាទបងប្អូនគេបាទសម្រាប់ការប្រើប្រាស់ធម្មតាយើងប្រើប្រាស់រថយន្តបាទយើងតែងតែខិតក្អីបាទទៅមុខទៅក្រោយបាទបើសិនជាបាទកាមេរ៉ាជើងហើយនឹងក្អីវាតាក់ជាមួយនឹងក្អីបាទវានឹងធ្វើឲ្យបាត់បង់សុខភាពនៅក្នុងរថយន្តរបស់យើងបាទវាធ្វើឲ្យកាមេរ៉ាជើងនឹងវារួញឬមួយក៏វាកើតទៅមុខវាអង្កលទៅក្រោយបាទហើយវារមួលបាទវាធ្វើឲ្យខូចដល់កាមេរ៉ាជើងនឹងទៀតបាទអញ្ចឹងសម្រាប់កាមេរ៉ាជើងរបស់ហាងអូតូនេះសិនតែគឺយើងព្យាយាមធ្វើយ៉ាងម៉េចបាត់មិនឲ្យបងប្អូនគ្នាយកទៅប្រើប្រាស់រំខាននៅក្នុងការដែលយើងខិតអីទៅមុខទៅក្រោយទេបាទហើយយើងនឹងតេស្តឲ្យបងប្អូនគ្នាមើលបន្តបន្តទៀតបាទតិចទៀតយើងឲ្យបុគ្គលិកបាទខិតអីចុះឡើងឲ្យបងប្អូនបានមើលបាទឥឡូវនេះទីតាំងកៅអីនេះគឺបានខិតទៅក្រោយអស់ហើយបាទឥឡូវខ្ញុំឲ្យបុគ្គលិកខ្ញុំបាទខិតកៅអីទៅមុខឲ្យអតិថិជនបានមើលទាំងអស់គ្នាផងដែរបាទខិតអីទៅមុខអស់អូខេអញ្ចឹងដោយបងប្អូនទាំងអស់គ្នាបានឃើញអញ្ចឹងបាទសម្រាប់យើងខិតកៅអីទៅមុខបាទកាមេរ៉ាជើងសូម្បីតែបន្តិចក៏វាអត់តាក់ជាមួយនឹងកៅអីដែរបាទអញ្ចឹងវាមានភាពងាយស្រួលនៅក្នុងការដែលយើងប្រើប្រាស់បាទឥឡូវយើងមកមើលខាងក្រោយវិញបាទឥឡូវយើងមើលកាមេរ៉ាជើងខាងក្រោយពេញសិនបាទបាទអតិថិជនគាត់បានរើសយកកាមេរ៉ាដែលមានពណ៌ខ្មៅឡាយជាមួយនឹងគ្នាបើពណ៌ទៅក្រោយបាទគឺស្រស់ស្អាតខ្លាំងមែនតើបាទដោយសារតែរថយន្ត Rai បាទគឺមានខាងក្នុងគេខ្មៅសុទ្ធបាទអញ្ចឹងសម្រាប់ពណ៌កាមេរ៉ាជើងដាក់ពណ៌អីក៏ស្អាតដែរបាទអញ្ចឹងឥឡូវយើងបានខិតអីបាទទៅទីតាំងមកអស់ហើយបាទឥឡូវខ្ញុំឲ្យបុគ្គលិកខ្ញុំខិតមកក្រោយវិញបាទខិតមកក្រោយវិញមកបាទអូខេអស់នៅអូខេអញ្ចឹងដោយបងនឹងគេបានធ្វើយើងបានសម្រាប់ការបាទខិតក្អីបាទទៅមុខទៅក្រោយបាទគឺកាមេរ៉ាជើងគឺនៅតែកាមេរ៉ាជើងបាទហើយក្អីគឺនៅតែក្អីទេបាទគឺវាអត់មានតាក់គ្នាឬមកក៏រមួលជាមួយគ្នាទេបាទអញ្ចឹងនេះគឺជាបាទស្តង់ដាមែនតែនបាទសម្រាប់ផលិតផលរបស់ហាងអូតូកលេសិនបាទកាមេរ៉ាជើងរបស់ហាងអូតូកលេសិនបាទគឺមិនត្រឹមតែជាផលិតផលកាមេរ៉ាជើងបាទ
ដែលមានគុណភាពល្អលេខ1បាទហើយជាប្រភេទកម្រាលជើង2ជាន់ទេបាទគឺបាទយើងខានតែមានការធានាជាមួយនឹងគ្រឿងបន្លាស់ហើយនឹងសេវាកម្មគឺជារៀងរហូតតែម្ដងមកសម្រាប់អតិថិជនដែលគាត់អញ្ជើញមកកម្រាលជើងមកឈុតបាទហើយគ្រឿងបន្លាស់ទាំងអស់នោះមានដូចជាបាទបាទនេះគឺសុទ្ធតែជាគ្រឿងបន្លាស់បាទគឺឡេវសោកបាទហើយក៏ដូចជាបតង់កាប់ជាមួយនឹងស្តប់ទី1ទី2អញ្ចឹងបាទនេះបតង់កាប់ហ្នឹងគឺសុទ្ធតែជាគ្រឿងបន្លាស់បាទហើយជាពិសេសបាទខាងតកង់គឺមានតំណប់កែងជើងជាន់នេះមួយបាទនៅពេលដែលបងប្អូនគ្នាប្រើយូរទៅបើសិនជាតំណប់កែងជើងជាន់ហ្នឹងវាឡងស្រលបាទវាយូរទៅវាស្ទឹកវាឡងបាទឬមួយក៏វាដាច់វាខូចអីបងប្អូនបាទអញ្ជើញមកផ្លាស់ប្ដូរថ្មីបានរហូតនៅហាងអូតូក្លេសិនបាទហើយជាមួយនឹងគ្រឿងបន្លាស់ដែលយើងធានាហ្នឹងបាទបងប្អូនគ្នាជើញមកផ្លាស់ប្ដូរមិនដល់ក៏យើងមានអត់ក៏យើងអត់មានកាត់លុយកាត់អីពីលើទៀតដែរបាទដោយសារតែនេះជាការធានារបស់ហាងអូតូក្លេសិនរហូតតែម្ដងបាទហើយបងប្អូនគ្នាបាទសម្រាប់កាមេរ៉ាជើងរបស់ហាងអូតូក្លេសិនមកខ້ອຍពេលដែលដាក់ចូលទៅក្នុងរថយន្តមកគឺបាទធ្វើឲ្យរថយន្តរបស់បងប្អូនទាំងអស់គ្នាបាទកាន់តែស្អាតទំនើបទាន់សម័យលើសដើមបាទមិនថាជាប្រភេទរថយន្តស៊េរីឆ្នាំចាស់ឬមួយប្រឆ្នាំថ្មីទេបាទអូខេបាទនៅក្នុងវីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទបើសិនជាបងប្អូនគ្នាមានរថយន្តប្រភេទទាន់មានកាមេរ៉ាជើងបាទសូមអញ្ជើញមកដាក់កាមេរ៉ាជើងបាទនៅហាងអូតូក្លេសិនដើម្បីការពារបាទរថយន្តទាំងអស់គ្នាផងដែរបាទអរគុណច្រើនបាយបាយ